កម៉ែបងប្អូនថ្ងៃនេះអតិថិជនគាត់បានយក iPhone 11 Pro Max យកមកធ្វើការផ្លាស់ប្ដូរខ្នងក្រោយណាដោយសារធ្លាក់បែកខ្លាំងមែនទែនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមាននៅទូរស័ព្ទ iPhone គ្រប់ model ទាំងអស់តែម្ដងដែលមានបញ្ហាបែកផ្នែកខាងក្រោយឬក៏មានបញ្ហាបែកអេក្រង់ខាងមុខអីអាចអញ្ជើញយកមកធ្វើការផ្លាស់ប្ដូរឬក៏ជួសជុលនៅហាងកាំកូ Fix Mobile Service របស់យើងទាំងពីរសាខាបានបាទដោយឥឡូវនេះបងប្អូនមកយើងមុនចូលឆ្នាំមាន promotion ជាមួយនឹងការថែមជូនវិជ្ជាការឬក៏ឆ្នាំងសាកហ្នឹងជូនបងប្អូនដែលឥតគិតថ្លៃដោយគ្រាន់តែធ្វើតាមលក្ខខណ្ឌ follow page មួយហើយបងប្អូន share វីដេអូនេះមួយបាទអញ្ចឹងបងប្អូននឹងទទួលបានរាល់ការមកជួសជុលហើយសម្រាប់ការជួសជុលបងប្អូនអាចអង្គុយរងចាំយកបានហើយពេលដែលបងប្អូនអង្គុយរងចាំគឺយើងមាន free ជូនជាមួយនឹងកាហ្វេនិងភេសជ្ជៈផ្សេងៗជូនបងប្អូនពិសាដោយឥតគិតថ្លៃដែរបាទអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមតាម Telegram ក៏បានឬមួយក៏បងប្អូនអាចអញ្ជើញមកកាន់ទីតាំងហាងផ្ទាល់ក៏បានដែរបាទអរគុណច្រើនពុកម៉ែបងប្អូនជួបគ្នានៅវីដេអូក្រោយទៀតបាទ កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលសព្វដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។